នៅចុងឆ្នាំនេះ MSI បានបញ្ចេញនៅ Gaming Notebook មួយដែលវាកើតនៅក្នុងត្រកូលថ្មីស្រឡាំងតែម្ដងដែល MSI បានដាក់ឈ្មោះឲ្យវាថា Alpha 15ហើយវាជា laptop ដំបូងដែលត្រូវបានបំពាក់ដោយ CPU និង GPU ដ៏ខ្លាំងរបស់ក្រុមហ៊ុន AMD អញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាវាមានលក្ខណៈសម្បត្តិយ៉ាងម៉េចខ្លះកុំឲ្យខាតពេលវេលាយូរតោះតាមដានការ review ទាំងអស់គ្នានេះជា Gaming Notebook សមាជិកថ្មីក្រោមស្លាកសញ្ញា MSI ដែលមានលេខ model Alpha 15ដែលវាបានភ្ជាប់មកជាមួយនឹង CPU AMD Ryzen 7 3750H ទំហំ12 nanometer មាន4 cores និង18 thread រត់ក្នុងល្បឿន 2.3 GHz និង boost ឡើងដល់4 GHz អមមកជាមួយ RAM ទំហំ 8GB DDR4 single channel និង storage ជាប្រភេទ SSD M.2 PCIe ល្បឿនលឿន 512G GPU វិញគឺ RX 5500M របស់ AMD ដូចគ្នាហើយវាក៏ចាត់ទុកថាជា chip ទំហំ 7 nanometer ដំបូងគេបង្អស់របស់ AMD ដែលបំពាក់នៅលើ laptop ទៅលើរូបរាង MSI Alpha 15នេះស្រដៀងគ្នាទៅនឹងត្រកូល GP series ដែរដោយសម្បកខាងក្រៅធ្វើឡើងពីអាឡូមីញ៉ូមនិងប្លាស្ទិកប្រណិតអមមកជាមួយ logo ថ្មីដែលតំណាងឲ្យត្រកូល Alpha គឺរូបបក្សីបៃតងជាមួយនឹងខ្សែបន្ទាត់ឆ្នូត2តែមិនមានភ្លើង RGB នោះទេមានន័យស្អាតយ៉ាងដែររីឯរចនាបថខាងក្នុងវិញគឺធ្វើឡើងពីប្លាស្ទិកជាមួយនឹងពណ៌បែបប្រផេះដូចនឹងពពួក GP series ដែរនិយាយពីខាងក្នុងអញ្ចឹងទៅលើក្តារចុចវាត្រូវបានផ្គត់ផ្គង់ដោយដៃគូស្លាប់រស់គឺក្រុមហ៊ុន SteelSeries ក្តារចុចនេះជាប្រភេទ full size អមមកជាមួយនឹងភ្លើង RGB per keys រំលេចទៅដោយ effect ភ្លើងពណ៌ជាច្រើនអ្នកទាំងអស់គ្នាមួយចំនួនប្រកាសជាដឹងហើយថាក្តារចុចដែលបំពាក់នៅ gaming laptop របស់ MSI គឺមានគុណភាពល្អប៉ុណ្ណាវាងាយស្រួលចុចមានសំឡេងស្ងាត់បើទោះបីជាវាយឯកសារលឿននិងមានអារម្មណ៍ល្អមែនទែននៅពីលើក្តារចុចយើងនឹងឃើញមានប៊ូតុង3មួយជាប៊ូតុង power on និង off មួយទៀតជាប៊ូតុងសម្រាប់ផ្លាស់ប្ដូរ effect ភ្លើងនៅលើ keyboard ចុងក្រោយគឺប៊ូតុងបង្កើនល្បឿនកង្ហារវានឹងជួយកាត់បន្ថយកម្ដៅនៅពេលយើងលេង game ឬរ៉ានកម្មវិធីធំៗតែសំឡេងកង្ហាររៀងលឺលាន់ខ្លាំងបន្តិចតែបើសិនជាយើងពាក់កាសនោះយើងនឹងមិនចាប់អារម្មណ៍វាប៉ុន្មាននោះទេងាកមកមើលផ្នែកចំហៀងខាងឆ្វេងយើងនឹងឃើញមានរុនចាក់សោរុនបញ្ចេញកម្ដៅរុន Killer LAN រុន HDMI និង mini display សម្រាប់តភ្ជាប់ទៅកាន់ monitor ផងដែរអមនឹង USB Type A និង Type C 3.2 ចុងក្រោយគឺរុន .mic និងកាសហើយនៅខាងស្ដាំវិញយើងនឹងឃើញមានរុនសាកថ្មរុន SD card និងចុងក្រោយគឺរុន USB Type A 3.2 ចំនួន2ចូលមកដល់វគ្គ testing ម្ដងដែល CPU Ryzen 7 បំពាក់នៅលើ laptop មួយនេះទទួលបានពិន្ទុសរុប726សម្រាប់ multi cores និង single core ទទួលបានពិន្ទុសរុប140រីឯការធ្វើតេស្ត benchmark GPU RX 5500M 4G នៅលើ 3D Mark Future Strike វាទទួលបានពិន្ទុសរុប11181និង Time Spy ទទួលបានពិន្ទុសរុប3941ចឹងកម្លាំងប៉ុណ្នេះយើងអាចលេង game ដែលមាន graphic ខ្លាំងៗបានយ៉ាង smooth គួរសមលើពីនេះខ្ញុំក៏បានធ្វើការតេស្ត game មួយចំនួនផងដែរដោយការតេស្តនេះខ្ញុំបានបន្ថែម RAM ឡើងរហូតដល់ 16GB ជាលទ្ធផល Dota 2 ទទួលបាន102 frames ជាមួយកម្រិត Ultra Setting PUBG ទទួលបាន 63 frame Far Cry 5 New Dawn ទទួលបាន 48 frame Tom Clancy Rainbow Six ទទួលបាន 93 frame The Division 2 ទទួលបាន 49 frame ចុងក្រោយគឺ CS:GO ទទួលបាន 142 frame Screen ដែលបំពាក់នៅលើ Alpha 15នេះមានទំហំ 15.6 inch វាមានគែមខ្លីជាប្រភេទ Slim Bezel អាចបង្ហាញរូបភាពក្នុងកម្រិត Full HD ជា panel IPS បូករួមជាមួយ refresh rate 120Hz ហើយអ្វីដែលកាន់ពិសេសទៀតនោះគឺវាបានភ្ជាប់មកជាមួយបច្ចេកវិទ្យា FreeSync របស់ AMD ដែល FreeSync នេះវានឹងជួយកាត់បន្ថយរូបភាពទឹករលកនៅពេលដែលយើងលេង game អញ្ចឹងអេក្រង់នេះក៏ជាផ្នែកមួយដែលជួយឲ្យការលេង game look smooth ផងដែរទៅលើការបង្ហាញពណ៌គឺច្បាស់ដិតល្អគួរសមតែបើប្រៀបជាមួយត្រកូល GP និង GE series របស់ MSI វានៅរាងស្ទើរជាងគេបន្តិចតែយ៉ាងណាក៏អាចចាត់ទុកថាជាអេក្រង់ល្អមួយដែរសម្រាប់ gaming notebook បច្ចុប្បន្នមានអ្នកទាំងអស់គ្នាមួយចំនួននៅតែបន្តគិតថាឲ្យតែ CPU របស់ក្រុមហ៊ុន AMD គឺមានកម្ដៅខ្លាំងតែមកដល់ពេលនេះ AMD បានអភិវឌ្ឍខ្លួនច្រើនមែនទែន
មិនត្រឹមតែខ្លាំងជាងមុននោះទេតែលើរឿងកម្ដៅក៏ប្រសើរជាងមុនដែរអញ្ចឹងកម្ដៅនៅលើ laptop មួយនេះក៏មិនក្ដៅដូចជាអ្នកទាំងអស់គ្នាគិតនោះឡើយដោយសារវាមានដែកត្រជាក់ដើម្បីបន្សាបកម្ដៅចំនួន7សរសៃហើយនៅបាតខាងក្រោមក៏មានរន្ធបញ្ចេញខ្យល់តូចៗច្រើនផងដែរលើពីនេះវាក៏បានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា Cooler Boost File អញ្ចឹងទៅលើរឿងកម្ដៅវានឹងមិនចោទជាបញ្ហាសម្រាប់អ្នកទាំងអស់គ្នានោះឡើយថ្មនៅលើ laptop មួយនេះមានទំហំ6 cell ភ្ជាប់មកជាមួយ adapter កម្លាំង180 W តាមការតេស្តជាក់ស្ដែងដោយមើល YouTube 1080p search internet និងវាយឯកសារមួយចំនួនវារស់បានប្រហែល3ម៉ោងជាងដែរដោយទម្លាក់ពន្លឺអេក្រង់មកត្រឹម 50% និងបិទភ្លើង RGB រីឯការលេងហ្គេមវិញវារស់បាន7 1ម៉ោងដែរតែសម្រាប់កម្លាំងថ្មប៉ុណ្នេះខ្ញុំគិតថាវាគ្រប់គ្រាន់ហើយសម្រាប់បំពេញការងារផ្សេងៗដោះសន្ទះបាតខាងក្រោមចេញយើងនឹងឃើញមាន slot សម្រាប់ការ upgrade ផងដែរក្នុងនោះ Alpha 15បានអនុញ្ញាតឲ្យយើងដាក់បន្ថែមនៅ HD 2.5 inch ដែលវាភ្ជាប់មកជាមួយជើងតំណមកស្រាប់នៅក្នុងប្រអប់និងមួយទៀតគឺ slot RAM អញ្ចឹងយើងអាច upgrade RAM support ដល់ 64GB ក្រៅពីនេះយើងឃើញមាន giant speaker មួយគូកម្លាំង2 W អាចបញ្ចេញសំឡេងបានច្បាស់ល្អជាមួយកម្រិតសាច់បុកបាគូសមហើយនេះជាសំឡេងតែផ្ទាល់ចេញពី laptop មួយនេះសរុបមក Alpha 15អាចរាប់ចាត់ថាជា gaming notebook មួយដែលមានចំណុចល្អច្រើនព្រោះថាវាបានភ្ជាប់មកជាមួយអ្វីដែល gamer ភាគច្រើនចង់បានដូចជា screen load ដល់ 120Hz មានបច្ចេកវិទ្យា FreeSync ជួយឲ្យការលេង game មានភាព smooth ក្តារចុចជាប្រភេទ RGB per key ពិសេសនោះគឺវាប្រើ chip GPU 7 nanometer ដំបូងគេបង្អស់របស់ AMD ដែលខ្លាំងជាង GTX 1650 ពី 10% ទៅ 20%ហើយទៅលើតម្លៃខ្លួនវិញគឺត្រឹមតែ$1049តែប៉ុណ្ណោះអញ្ចឹងវាក៏អាចចាត់ទុកថាជា budget gaming notebook ដែលបានភ្ជាប់មកជាមួយ hardware ល្អៗលើពីនេះរាល់ការជា Alpha 15យើងនឹងទទួលបានការ free mouse និង headset original របស់ MSI បូករួមនឹងការ free game ចំនួន2ទៀតសម្រាប់ promotion Christmas ខាងមុខនេះអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ